មសូតនិងម៉ាស៊ីនសាំងហ៊ីណូតាឧបត្ថម50ដុល្លារសហរដ្ឋអាមេរិកហើយក្រុមហ៊ុនម៉ាស៊ីនមសូតនិងម៉ាស៊ីនសាំងហ៊ីណូតាឧបត្ថម្ភពីក៏ពី50ដុល្លារសហរដ្ឋអាមេរិកដែរសូមអរគុណហើយនៅក្នុងផ្នែកការគូបន្តទៀតផ្នែកការគូមួយមួយសិនអត់តកហោបានទេចាលោកបានមិនដែរសម្រាប់វងណយវងណយទៅបានជឿរឿងឲ្យទៅប្រកួតនៅបារាំងអីយ៉ូយដល់ក្រៅលឿនលឿនតែរំចង់ទៅជាមិនទាន់តកលហល់ដែរទេបាទព្រោះថាមេរៀនពីមុនមេរៀនមានប្រភេទបាទព្រោះបានបង្រៀនថាតកលហល់ពេកចូលទៅអាចចូលស្រងវិញបាទបណ្ដាអត់អីទេគាត់ជួយជើងអត់ត្រូវល្អសម្រាប់តែរំចង់មួយដៃសងទៅវិញដែរអត់អីទេមួយមួយសិនឡោដាក់ក្រោមកែងចាប់ប្រកងចាប់អស់បាញ់ព្រួលហើយឃើញណាបាញ់ព្រួលអឡអ្នកដាក់ពមៀបន្តិចហើយជើងគូប្រកួតអត់អីទេថ្ងៃនេះក៏កែរំចង់ឈ្នះកែរំចង់លុបភាពអាម៉ាស់ដែលខ្លួនបានចាញ់ពីគូប្រកួតនេះនឹងនៅខ្សែក្បាត់តែបើចាញ់អស់ខ្សែក្បាត់ហើយក៏សងសឹកវងណយអត់បានសម្រេចទៀតឡោមួយមួយសិនអើចូលឡងដោយបាត់ជើងក្រោមកណាប់ដៃមួយពីរញាប់ញាប់សម្រាប់វងណយការរំចង់គាត់ជើងក្រោមវងណយដកខ្លួនផុតបន្តិចហើយផ្ញើជូនបងប្អូនជាប្រវត្តិទូទាំងប្រទេសជាតិកម្ពុជាសុខណាកែតើចូលសំណុកអីយយឲ្យមួយកែងទៅវិញដែរសម្រាប់ការរំចង់បាទគឺអត់អាចប្រហែសដូចគ្នាតែចូលមួយទៀតតែចូលទៅឡងហើយមុនតាមគាត់អាយយដល់ក្រោមតែចូលបន្តមួយជើងចាប់រុញចៃមួយល្អណាស់របស់កែរំចង់អត់អីទេទៅគោះមួយទៀតរបស់រំចង់បងណយដល់ចូលកែសងទៅវិញដែរកែភ្លាមភ្លាមទៅឡងឡងចូលឡើងបាទទីកំដៅមកយ៉ាងបងណយបោះគូបន្តិចទៅហើយតែចូលតាមមកចំហិញឡើយចូលបន្តទៀតលើជើងមួយពីរបាទទីកំឲ្យកែផុតទូចូលលឿនលឿនបន្តកែចង់កែចង់អត់នៅទំនេរទេចប់ចប់ទឹកទី1ទី1គូទី5ដែលជាគូឯកទឹកទី2បាទគូឯកគូទី5ទឹកទី2បង្គោលក្រហមកែរំចំគូធៀវវឹងណយបាទស្ដាំចំណេញរបស់វឹងណយអត់ហ៊ានទេអត់ឃើញថាអត់ឃើញនិយាយទៅអត់បញ្ញាប់ទៅណាអត់ស្ដោតទេជាក់ចិត្តមួយមួយសិនកែស្ដាំខោវឹងណយកំពុងស្ដាំវឹងណយកែស្ដាំកែរំចំសងអោគ្នាអោគ្នាជង្គង់បាទលោកកញ្ញាកណ្ដាលលោកទីនរិទ្ធសំអាតអរគុណដល់ហាងផលិតថ្មីសេរ៉ាមិចនៅសំណង់12ឧបត្ថម្ភដល់120ដុល្លារបងប្អូនឡូញ៉ាគុំចង់តតស្ដាំវឹងណយតតស្ដាប់ហើយមកតតឆ្វេងសងវិញកែរំចំទស្សនិកជនហូអូបាទហូដល់ហើយចាប់តាមកែស្ដាំមកហើយបាទចាប់កែនៅបានទេកីឡាករនឹងពីកែច្បាស់ដូចគ្នាបាទមកវិញហើយអ្នកកឡាករទី2យ៉ាងម៉េចហើយបាទមានទៅមានមកគាត់ជើងក្រោមរបស់រំចង់ក៏នៅជាយើងសម្រាប់ដែរថាវាទៅចូលបានល្អប្រហែលនេះទេរំងយជប់ជប់បាទចូលកែងមួយអីអើយកែងបាត់ថ្មីមួយនេះល្អមែនទែនបាទចូលចូលបន្តគាត់ជើងក្រោមបាទទី2ក៏បានដំណើរការបានព្រៃឆ្ងាយដែរបាទកែងខោក្រោយនេះអត់អីទេបាទប្រកួតកែឆ្នៃអើយ
អំបញ្ញមិនមកកែចាមែនទេបាទសូមរូបភាពយឺតៗបន្តិចមកសូមបន្តទៀតបាទបន្តទៀតបាទនេះរូបមកថ្ងៃតាកុំបន្តទៀតអាយអើយចូលភៀមលៀងស្ទប់ចូលយ៉ាងម៉េចហើយអត់អីទេអាយយ៉ាងម៉េចយ៉ាងម៉េចកែរំចង់ហាក់ដូចជាខឹងបន្តិចហើយអត់ចាំទៅមកដាក់កន្លែងកោទាំងពីរអីហើយចាប់ទឹកទីពីរចឹងក្រៅគូទី5ដែលជាគូឯកទឹកទី3បាទនេះរូបភាពយឺតៗបាទនៅក្នុងទឹកទីពីរមិញមិញបាទគូកែងបាទរបស់កន្លែងកោក្នុងណយមួយនេះហើយតោះថ្ងៃចាប់គុំមកដល់ពីបាទចុកចុកហោះរបស់បងណយគាត់ឆ្វេងកែរំចង់ថែមជើងឆ្វេងមួយទៀតវិញដល់ខ្លួនអាមិនដៃមុំដល់បៃមាត់ហើយអូឈាមលោកអាលោកគួនដល់នៅយកស្នាមរបួលណាអាតកាមកជើងតកតែកាច់ចង់ខុសមិនដៃអាទឹកទី3នេះការរំចោះចូលកោវាយលើតែនៅនឹងខ្ញុំដដែលសំណងគង់ហើយខ្ញុំមកសិតទៅឈៀមតែរំចង់ចូលអត់ចូលដូចគ្នាបាទប្រើមាញ់មៃនេះគឺឃើញថាបន្សល់ឲ្យវងណយបែកធន់បាទអត់អីវងណយតែរំចង់ប្រើតិចនិចដកថយហើយដកថយមួយមួយវងណយដើរចូលសំណងទៅលើគូគូរបស់គេបាទវាជួយតាមរបស់វងណយមានស្នាមបាយដែរវងណយមិនថយបាទយ៉ាងម៉េចដែរនៅដល់សំឡងដដែលឃើញថាអ្នកគ្រប់គ្រងច្រើនមែនតើថ្ងៃនេះបាទយ៉ាងម៉េចហើយបងអើយអត់ទូលបាត់ហើយយ៉ាងម៉េចតើចង់ក៏មិនសម្រុកប្រមាណដែរទេអើយបងខាងតែអភ័យទោសបងដែរបាទគឺការថាអធិប្បាយមិនត្រូវតាមរូបភាពប្រមាណទេដោយសារខ្លួនឃើញនេះបាទអ្នកគ្រប់គ្រងក៏ចូលទាំងអស់បាទបងខាងតែអភ័យទោសបងសម្រាប់ព្រៃបាទអ្នកគ្រប់អើយបងមកអីអើយចាប់ទីទីទីមកគន់នៅអង្គការកម្មការទូតធំក្រុមហ៊ុនសេងហេនាំចូលផលិតផលសំណង់ពីបរទេសដែលមានគុណភាពខ្ពស់ដូចជាសំណង់រូបភ្នំបាទសំណង់រូបការជួយនៅលើផលដំបូលត្រាពេជ្រដែលមានកម្ពស់ជាច្រើនប្រភេទផលដំបូលត្រាពេជ្របើគេថារបស់លោកអ្នកមកការរកសាខាក្នុងលើផលដំបូលត្រាពេជ្រជាជំនួយទីមួយរបស់លោកអ្នកដែលសាខាធំមានបាទចំណាយនឹងម៉ាស៊ីនម៉ាស៊ូតតូតូម៉ាស៊ីនម៉ាស៊ូតកុនហើយនៅក្នុងការគ្រប់គ្រងបន្តទៀតបាទបងកែរចង់ហើយតែរចង់ហាក់ដូចជាវាយការពារច្រើនបន្តិចហើយឲ្យជុំគាត់បងទៅអត់ឲ្យទូខ្លួនឯងអត់ទេអើយអូខ្លួនឯងមកទូខ្លួនឯងហើយថ្ងៃនេះបាទអរគុណប្រិមិត្តដែលមកទស្សនាទីនេះផ្ទាល់ពេញតែម្ដងបាទការប្រកួតនេះបើរៀបចំនៅកន្លែង start នេះក៏ពេញហ្នឹងបាទចូលរួមទៅបាទឥឡូវនេះមួយជំរងទៅមួយជំរងមកទេរងដល់សម្រាប់តាចូលបាទកែរំចង់បោកផ្លោយច្រើនចែកកទេសថ្មីរបស់គេបាត់ជើងគាត់ទូលូនយ៉ាងម៉េចហើយកាច់ចូលឡើងអត់អីទេអាញាកណ្ដាលលោកឈឿនហិតបញ្ជាការប្រកួតរាល់ចំណោមថតទៀតព្រៃផុតទឹកតែវងឡយឈប់ចាញ់ហើយបាទតែកែចង់រត់ចាញ់ហើយគាត់ជើងក្រោយតែលោកព្រងវិសាបាទអត់ខំវងឡយនៅដល់ណាបាទវិញចូលចាញ់ហើយអូយកែងខ្លាំងខ្លាំងព្រាវតលក្បាលរបស់យើងនឹងពីរទៀតបាទហើយចូលមួយ
Đã chốt, chứ lâu tôi chưa lâu mau được nha. Đọc chương trọng, tại nhà, nhà mấy. Nhà đây thế, đọc thôi mùi mùi. Bảo sân chưa, cái lá con được quý ní, xong lại đòi ca cả đây tôi một chút. Và hai chiếc chuyên qua một đây chúng lại cái nạc ăn ca. Và cái rực trọng, thôi là hồn. Cái rực trọng, đọc thôi là hồn, nhà mấy chế. Giật ở xa hư giang ná. Còn ngói xong bốc chốt, chúng ta có thể ngồi được nha chị. Đã chốt. Cái đồng trọng thương sai u không ấy. Vâng. Mấy cái lại cho bao hồ cái đồng trọng mà. Vô ông cũng nói ta chua biệt. Vâng nói đến tay sân bốc đồ này. Vô cùng cho biết. Cái này cái đồng trọng đọt thôi chàng. Đọt thôi chi chương sầm rộng. Cái lên cuồng cuồng. Vô nói sầm rộng. Đọt mùi mùi ạp đấy. Đã chốt biết tay cái mùi hùi. Đã chốt cho biết. Cái chương đồng trọng mà đang. ចូលក្រោមមួយទៀតចាក់ទឹកទី4ចាឥឡូវនេះមុនឆ្លងចិត្តចូលទៅដល់ទឹកទី5ដែលជាទឹកប្រៃប្រត់សូមសំឡេងអបអរសាទរខ្លាំងៗជូនដល់កីឡាករគួរឲ្យរបស់យើងមួយមកចាអរគុណច្រើនបាទយើងឈានដល់ការប្រកួតគូទី5ដែលជាប្រៃទឹកទី5ដែលជាទឹកប្រៃប្រត់ដល់ទឹកប្រៃប្រត់ចូលមកដល់តតជើងម្នាក់ ว่าก็กรอมตัวจีจังไก่ช่วยไก่ช่วยการรมจังวงน้อยจังจังว่าโอ้ยอ้าวว่าควรมันต่อเดียดว่าตัดจังไก่นี่จำเลยกรอมตัวก็เพื่อเด็กชนเมื่อได้สนามในบ่อรมจัง Tốt cho mình bông nơi. Tốt cho nam bông nơi. Tốt cho mình đồng chân. Rồi nhé. Chập tu. Và lục ý nơi gần băm bày. Bông nơi đa chỗ. Chờ lơ. Đồng chân thôi. Đồng chân tốt chắc chắn thôi. Chưa yên cây nó bao đồng chân mặt chỗ đi. ក្រោមកែងស្នាមខុសវងណាកែងពីដងរបស់វងណាអត់ចំបាទវងណាយនៅតាចូលអញ្ចឹងខ្ញុំចង់ថ្ងៃនេះបាយស្លូតច្រើនណាស់អញ្ញាកដាលឲ្យប្រកួតចាប់ចាប់តកែអញ្ចឹងឡោះជួយឆ្វេងវងណាយ ตัวจะนำไก่มาไม่ได้ไก่สนามระเบิดแกรมจองมาไก่สนามระเบิดบุญน้อยโอ้ตัวช่วยเขาตัวช่วยบุญน้อยดูเด็กโจมมาใหม่ ตัดน้ำตัดน้ำก็ตัดช่วยไก่สนามโอ้ตัดน้ำก็ตัดน้ำนั่นไว้กันเลยเดี๋ยวจะมาจับกระดาษจังโอ้โหจับยาเลยนี่ติดตามกันมาจับตาไฮยังจำเมื่อเราตะพอตะกอกันเนี่ย อ่าเล็กนี่อัศลับได้มนเดนว่าว่าปิดเจี๊ยบมากระตุ้นได้เป็นแฟนใจกระดอมจะไงนี่ชื่อกระบาลอะไรบ่เฮ้ยเจี๊ยบตอนนี้ส่งกรุ๊ปเชิญไอ้ดอมแต่เมินมาหนึ่งอ่าลูกไอ้ดอมทีมเกตยศชนะได้ส่งเชิญแล้วในเรื่องสองเว้นดับใบเธอการประกอบแบบใส่กระบาดจูนดาวเนี่ยชนิด xong rồi chơi ai đang mà xong chơi.
បាញ់បាញ់លោកនាងបាទពិតជាជោគជ័យដល់អរំបាទជាមួយនឹងការប្រកួតរបស់គូឯងយើងថ្ងៃនេះបាទអត់ទាន់ដឹងថានរណាជាអ្នកទទួលបានជ័យជំនាញនោះទេបាទតែទៀតលោកនាងនឹងបានជ្រាបថាតើនរណាជាអ្នកឈ្នះលើថ្ងៃនេះបាទតែទីខ្ញុំបាទនឹងអានបន្ទុកជូនហើយជាខ្ញុំនឹងអានបញ្ជុបញ្ជុជូនបន្តិចម្ដងបន្តិចម្ដងដើម្បីឲ្យដឹងថានៅណាជាអ្នកទទួលបានបន្ទុកច្រើនជាងគេបាទលោកសីនេះនឹងញាជាទីមេត្រីបាទនេះគឺជាគោលដែលប្រិមិត្តទាំងរងចាំហើយលទ្ធផលជឿជាក់ថាអ្នកគ្រប់គ្រងទាំងអស់នឹងមានជាបុកពោះទាំងអស់គ្នាបាទហើយសូមជម្រាបជូនបាទសម្រាប់ចៅក្រមវ៉ែនសផលកៅរំចង97បន្ទូវងណយ98បន្ទូសម្រាប់ចៅក្រមអ៊ូសាតបង្គោលក្រហមកៅរំចង96បន្ទូបង្គោលឃីវវងណយ98បន្ទូសម្រាប់ចៅក្រមឈឹមឆៃកែរំចង97បន្ទូវងណយ98បន្ទូដូច្នេះជ័យជំនះបានទៅកីឡាករវងណយវងណយជំនះជំនះហើយតតាមខ្សែក្រវ៉ាត់ពីកៅរំចង់បែរនេះសូមអញ្ជើញអាដាមតៃមឺនប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាប្រកបខ្សែក្រវ៉ាត់ជូនកីឡាករវងណ